សូមស្វាគមន៍ទស្សនិកជននិងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយតាមរយៈនេតិចម្រៀងនិងប្រិយមិត្តផ្សាយលើប៉ុស្តិ៍វេទិកា5តៃណាំបូនៃស្ថានីយ៍ទូរទស្សន៍វៀតណាមចាប់ផ្ដើមឲ្យនេតិចម្រៀងនិងប្រិយមិត្តនាពេលនេះគឺបទចម្រៀងដែលមានចំណងជើងថាកំឡោះប្រពន្ធ4បទនេះសូមឆ្លើយតបតាមសំណួរពោរបស់ម្ចាស់លិខិតសំណាងនៅភូមិដំបងពាក់ឃុំដូនចៅស្រុកយាងហាយខេត្តត្រវិញសូមផ្ញើបទចម្រៀងនេះដល់អ្នកមានគុណទាំងពីរគ្រួសារភឿងគ្រួសារប៊ីងភីព្រមទាំងភរិយានិងកូនទស្សនាកំសាន្តញោមសែនស្អប់ណេះប៉ុន្តែចំពុំជួបនឹងប្រុសណែចង់ស្រីបើបានបងយកទៅធ្វើប្តីទៅផ្សារទិញអីបងស៊ូកាន់អើយបងអើយខ្ញុំក៏មិនយកដែរមកពីអូនគិតព្រួយរឿងប្រាំងខែមែនទេអូនស្អីបងទុកឲ្យទាំងអស់ដើរគឺហើយនេះឃើញតែចូលបាតើឲ្យស្រីណាស្រណងព្រោះតែរូបបងនៅកំឡុងឲ្យអ្នកបានជួបស្រីស្រងដូចជារូបអូនយកកំឡុងហោប្រុសស្មួនយ៉ាងតិចដល់ប៉ុន4កូនជាង1ប្លន់តែបោកអោយគេស្រឡាញ់ស្ងួនឆាប់ថយទៅខ្ញុំមិនត្រូវការបងទេបានបងយកទៅធ្វើប្តីទៅផ្សារទិញអីបងស៊ូកាន់អើយបងអើយខ្ញុំមិនដូចទួងបីម៉ែលើកអើយក៏មិនយកដែរអូមកពីអូនគិតព្រួយរឿងប្រាំងខែមែនទេអូនស្រីបងទុកឲ្យទាំងអង្គដើរគឺហើយនេះឃើញតែចូលបាតើឲ្យស្រីណាស្រណោះព្រោះតែរូបបងនៅកំឡុងឯណេះបានជួបស្រីស្រងដូចជារូបអូនយ៉ាងកំឡុងហោប្រុសស្មួនយ៉ាងតិចដល់ប៉ុន4កូនជាង1ប្លន់ដើរតែមកអោយគេស្រឡាញ់ស្មួនឆាប់ហើយទៅខ្ញុំមិនត្រូវការបងទេឆាប់ហើយទៅខ្ញុំមិនត្រូវការបងទេបន្តឲ្យនេតិចម្រៀងនិងប្រិយមិត្តនាពេលនេះគឺបទចម្រៀងដែលមានចំណងជើងថាស្រណោះភ្លៀងច្រៀងដោយអ្នកចម្រៀងចៃរ៉ាបទនេះសូមឆ្លើយតបតាមសំណួរពោរបស់ម្ចាស់លិខិតភិរមនៅស្រុកត្រកូខេត្តត្រវិញសូមផ្ញើដល់បងគីមងុកអាន់នៅភូមិបាត្រិចបងដារានៅកូកែម៉ារីនៅកូកែព្រមទាំងមានមីបងប្អូនទាំងអស់នៅភូមិជាមួយគ្នារួមទស្សនាកំសាន្តเลี้ยงโดยสมนิสนาโรโนดวงแค่สนอแห่สมัยโกลอนเตรมเตรมก
្រហឹមអងរួនជាត្រីនឹកស្រណោះថ្ងៃកាស្រីហើយនឹងរូបបនឹកឃើញបើគ្រាដែរកន្លងយើងធ្លាប់រត់ឆ្លងសាងជីវិតថ្មីភូមិចំការចេកឋានស្នេហ៍ចារឿងភក្តីនឹកឡើងអាឡ័យស្រមៃគ្រាដែលកន្លងបងដឹកមុខក្របីស្រីបតូចតន់បវអូននាងភ័យមុខក្រហមរត់ទាំងចូរីដឹកជនកំព្រាបងនឹងកែវឆោមជន្តើបងសោកញាប្រានមកមាននិស័យបងចាំមិនភ្លេចគ្រប់អនុសាការស្រង់ពុំងានៅពីក្មេងវ័យឥឡូវមានស្នេហ៍មានម្ចាស់ថាត្រកងបីបើប្រេងនិស័យបងចាំថ្លៃជាគូក្រក្របីស្រីបតូចតន់បវអូននាងភ័យមុខក្រហមប្រទេសចូរីដឹកជនកំព្រាបងនឹងកែវឆោមជំទើបងសោកញាប្រានបើមាននិស័យផ្លេចគ្រប់អនុសាការស្រង់ពុំងានៅពីក្មេងវ័យឥឡូវមានស្នេហ៍មានម្ចាស់ថាត្រកងបីបើប្រេងនិស័យបងចាំថ្លៃជាគូក្របាទនេះជាការបកស្រាយរបស់អ្នកចម្រៀងចៅពេជ្រនិងធូហៃដោយបទចម្រៀងដែលមានចំណងជើងថាបើស្នេហ៍ឲ្យស្មោះបទនេះសូមឆ្លើយតបតាមជំនុំពោរបស់ម្ចាស់លិខិតភោនៅភូមិភ្នោសាលាក្រមឃុំថាំដូងស្រុកមីស្វៀងខេត្តសុកណាំងសូមផ្ញើដល់បងមានបងសាន់បងកូនបងហ៊ីនបងស្រីចាងបងស្រីបៀបងស្រីភៀបពូនណាងអ្នកទាំងអស់នៅភ្នោសាលាក្រមរួមបណ្ដេតអារម្មណ៍នឹងបទនេះ
ល្អអើយល្អមែនទេមាសមេអើយទ្រាំមិនបានរៀមស្នេហ៍ស្នេហ៍តែរូបកលយានធ្វើមិននឹងបានជាគូគប់អើយI'm not afraid to die.
បទចម្រៀងតទៅនេះមានចំណងជើងថាក្រមុំដណ្ដឹងម្ដាយច្រៀងដោយអ្នកចម្រៀងចៅភាពនិងបុប្ផាបទនេះសូមឆ្លើយតបតាមសំណួរពោរបស់ម្ចាស់លិខិតគៀងគៀងនៅការ៉ាត់ខាងលិចស្រុកចៅថាញ់ខេត្តហូយ៉ាងសូមផ្ញើដល់គ្រួសារចន្ទរោធ្វើការនៅបន្ទាយគ្រួសារបងស៊ីណានៅពងទឹកគ្រួសារអ៊ីថាញ់នៅព្រៃចាស់ព្រមទាំងបងបងក្រុមអ្នករៀបរៀងរួមទស្សនកម្សាន្តបងទៅដំដឹងអូនម្ដាយអូនបងបបផ្ទះបងឆ្លៃដឹងប្តីខ្លាំងបងថាខ្លួនបងក្រណាស់កុំខឹងកុំខឹងណាស់ចាំងចាំអូនអើយបងស្រឡាញ់អូនណាស់ចាំងចាំងមិនយល់ចិត្តបងបងអើយសូមបងកុំព្រួយដឹងមិនឲ្យព្រួយបានដំដឹងមិនបានក្រមុំដំដឹងម្ដាយមេម៉ាយដំដឹងចិត្តព្រៃហើយណាស់ស្រស់វងមិនអ្វីបើអូននៅក្រមុំពុតចិត្តនឹងចិត្តរៀបការរួចហើយតែអូនអើយដៃអូនមិនអោយបើមិនព្រមអោយចាំអូនជួយអងបដំដឹងអូនម្ដាយអូនបងកំផ្ទះបងឆ្លៃដឹងប្តីខ្លាំងបងថាខ្លួនបងក្រណាស់កុំខឹងកុំខឹងណាស់ចាំងចាអូនអើយបងស្រឡាញ់អូនណាស់ចាំងចាំងមិនយល់ចិត្តបងបងអើយសូមបងកុំព្រួយដឹងមិនអោយព្រួយបានដំដឹងណាស់ស្រស់វងមិនអ្វីបូននៅក្រមុំពិតតែស្នេហ៍តែស្នេហ៍បដូរជីវិតអ្វីបូននៅក្រមុំពិតចិត្តនឹងចិត្តរៀបការរួចហើយតែអូនអើយដៃអូនមិនអោយតែមិនព្រមអោយចាំអូនជួយអងបដឹងអូនម្ដាយអូនបងគប់ផ្ទះបងឆ្លៃដូចប្តីខ្លាំងបងថាខ្លួនបងក្រណាស់កុំខឹងកុំខឹងណាស់ចាំងចាអូនអើយបងស្រឡាញ់អូនណាស់ចាំងចាំងមិនយល់ចិត្តបងបងអើយសូមបងកុំព្រួយដឹងមិនអោយព្រួយបានដំដឹងមិនបានក្រមុំដំដឹងម្ដាយមេព្រៃហើយណាស់រស់វងមិនអ្វីបូននៅក្រមុំពិតតែស្នេហ៍តែស្នេហ៍បដូរជីវិតអ្វីបូននៅក្រមុំពិតចិត្តនឹងចិត្ត
យដៃអូនមិនអោយមិនរងអោយចាំអូនជួយអងវម្ចាស់លិខិតគីមកអាន់នៅភូមិអាត្រាច់ស្រុកត្រកូលខេត្តត្រវីញបានស្នើបទចម្រៀងមួយបទដែលមានចំណងជើងថាស្នេហ៍អរុណៈច្រៀងដោយសិល្បករយូសំអាតនិងស្រីមុំហើយម្ចាស់លិខិតសូមផ្ញើដល់មាមីងបងប្អូនទាំងអស់នៅភូមិជាមួយគ្នាព្រមទាំងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយគ្រប់ទិសទីរួមបណ្ដិតអារម្មណ៍នឹងបទនេះចន្ទាចន្ទ្រាសុភាត្រចាំងចន្ទរុងរឿងណាស់កណ្ដាលវងផ្កាយចំណែករូបខ្ញុំជាសត្វតន្សាយចំណែករូបខ្ញុំជាសត្វតន្សាយតែចិត្តបងម៉ាយលើទួលចន្ទ្រាចំណងស្នេហ៍ពិតអត់រងវណ្ណឹងព្រាមឬវេងសង់តែពើពុំសុភាត្រចាំងចន្ទរុងរឿងណាស់កណ្ដាលហួងផ្កាយចំណាយគ្រូខ្ញុំជាសន្តនសាយចំណាយគ្រូខ្ញុំជាសន្តនសាយតែចិត្តបងម៉ាយលើដូចចន្ទ្រាចំណងស្នេហ៍ពិតអត់រងវណ្ណឹងស្មារតីអូនដំបងថ្នាក់អូនថ្នមបីបងអ្នកស្មី
នេះសូមអញ្ជើញម្ចាស់លិខិតនិងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយរីករាយកំសាន្តនឹងបទចម្រៀងដែលមានចំណងជើងថាផ្គរលាន់ចុងឆ្នាំបទនេះសូមឆ្លើយតបតាមសំណួរពោរបស់ម្ចាស់លិខិតបុប្ផានៅស្រុកត្រកូលខេត្តត្រវិញសូមផ្ញើដល់មីងមីងបងប្អូនទាំងអស់នៅភូមិជាមួយគ្នារួមរីករាយកំសាន្តនឹងបទនេះកូលនចុងឆ្នាំផ្ដាំណែងផងច្រើនថែកូនឡងស្លប់ជួបមើគ្នាកូលនចុងឆ្នាំផ្ដាំណែងផងច្រើនថែកូនឡងស្លប់ជួបមើគ្នាពេលនឹងសូមចែកបែកមួយគ្រាថ្ងៃក្រោយជួបគ្នាមិនយូរឡើយក៏ធ្ងោថ្នាក់ថ្នមអារម្មណ៍ស្រីថានឹងវិលវៃមិនខំអាតាក៏ធ្ងោថ្នាក់ថ្នមអារម្មណ៍ស្រីថានឹងវិលវៃមិនខំអាតាឃ្លាតមួយគ្រាសិនប្រលឹងអើយពេលយាដល់ហើយត្រូវចែកញើដៃថាឃ្លាតកាយមិនណៃចិត្តឃ្លាតតែខ្លួនពិតចិត្តនៅស្ដាយក៏ថាឃ្លាតកាយមិនណៃចិត្តឃ្លាតតែខ្លួនពិតចិត្តនៅស្ដាយ6ខែជាប់ហើយណាចរណៃមកលួងលោមថ្លៃគ្រប់វេលាមន្តស្នេហ៍កូលនផនស្មារតីអង្វរចិត្តស្រីកុំចងអាពីមន្តស្នេហ៍កូលនផនស្មារតីអង្វរចិត្តស្រីកុំចងអាពីក៏ស្មងស្មពិនចិត្តមនរីដើមឆ្នាំជួបគ្នាតទៅអើយឃ្លាតកាយមិនណៃចិត្តឃ្លាតតែខ្លួនពិតចិត្តនៅស្ដាយក៏ថាឃ្លាតកាយមិនណៃចិត្តឃ្លាតតែខ្លួនពិតចិត្តនៅស្ដាយ6ខែជាប់ហើយណាចរណៃមកលួងលោមថ្លៃគ្រប់វេលាមន្តស្នេហ៍កូលនផនស្មារតីអ
ងវចិត្តស្រីកុំចងាពីយាមិនស្នេហ៍ពលនពនស្មារតីអងវចិត្តស្រីកុំចងាពីក៏ស្នងស្មពិនចិត្តមិនរីតាមឆ្នាំជួបគ្នាតទៅអើយសាច់ប្រសិទ្ធចាដាក់ប្រាប់ខែមរាទាំងប្រងទាំងស្រីដូនតាដល់ហើយកុំនៅធ្វើហើយជួលខំគ្មាថ្មីលែងកាន់កិច្ចល្អវស្សនរដូវលៀងធ្លាក់ស្រិចស្រិចចងចាំកុំភ្លេចចាំជាបន្តថ្ងៃ15រោចនៃមាសាល្អពត្របុតអំណរបុណ្យសែនដូនតាដល់ហើយញាតិអើយចូលគុំបងអង្គជួយចិត្តជួយចង់កំរងនៅស្មារូបរួមសាមគ្គីបំពេញណាកិច្ចការកំបីប្រែឆានាំឲ្យហិនហើយសាងតាំងចិនដាសល្អប្រពៃទាំងប្រុងទាំងស្រីកំបីចិនណាររៀបចំផោះធាពោជន្នាឆ្ងាញ់ក្រៃសែនដូនតាថ្លៃអ្នកមានគុណយើងនាទីចម្រៀងនឹងប្រិយមិត្តនាពេលនេះចាប់តែត្រឹមនេះក៏តាមរយៈនាទីនេះដែរបើប្រិយមិត្តស្នេហាសិល្បៈទាំងឡាយមានបំណងចង់ស្នើបទចម្រៀងពីកម្មវិធីសូមប្រិយមិត្តសរសេរលិខិតមកកាន់អាសយដ្ឋានការិយាល័យកម្មវិធីភាសាខ្មែរនាយកដ្ឋានទូរទស្សន៍ជនជាតិនៃស្ថានីយទូរទស្សន៍វៀតណាមលេខ407វិថី30មេសាសង្កាត់ហឹងឡៃខណ្ឌដិនកៀវទីក្រុងកន្ធើសួស្តី